ឡូប៉ាប៉ាហើយប៉ាប៉ាហើយប៉ាប៉ាហើយតបពេញខ្លួនអត់មិននិយាយតបបានណាអត់បានណាអាកុំអត់នៅស្ងៀមមកលុបពឹសអាកុំថ្ងៃឈ្មោះដល់ហេវរៈរ៉ាំហេវរៈរ៉ាកំពូលលុបពឹសអស់ហើយរ៉ាវរ៉ាកំពូលលុបពឹសហើយខំត្រង់អានេះនៅបានគេឆៃហាដែរដាក់ពូនអីចុះដាក់បាទអត់ពីមិនដឹងថាតើអូសេហាហៅវិធីឲ្យវិញនិយាយទេវិញនិយាយដល់ពេលស្ងាត់ស្ងាត់និយាយដែររឹកណាចូលចិត្តនិយាយតែឯងនឹងនេះស្គួតដល់ឲ្យគេតោងវិញហ៎ខ្ញុំស្វាក់ស្គួតហើយឆាប់ស្ដាប់បានខ្លាំងមែនមែនពួកវាអត់នៅឈៀនចាំស្ដាប់អាក្រមនេះអត់ទៅអាក្រមនេះលែងតែយើងអាសានិយាយពាក្យណាតដែលតដែលឡាដូចទៅស្ដាប់បានតដែលតដែលនេះយើងក៏ស្ដាប់បានតាអើយតាអើយចេះហួយចេះពីសម្លេងពុនតាបណ្ដាលខ្ញុំហួយរបៀបគេហៅតេទីញខ្ញុំហួយរបៀបដូចតេទីញហ្នឹងគេហូជាបាត់លេងនេះឡយមែនស្រីអេហួរជាបាត់លេងមក